លោកសុរិនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វនៅកម្ពុជានៅថ្ងៃ25តុលា2021នេះបានឲ្យទ្រទស្សន៍ព័ត៌មាន BTV ដឹងថាក្រោយពិធីបុណ្យភ្ជុំបិណ្ឌតម្លៃសត្វជ្រូករស់សង្ឃឹមថានឹងមានការឡើងថ្លៃវិញប៉ុន្តែនៅតែដដែលបច្ចុប្បន្នសត្វជ្រូករស់ដែលកសិករលក់ចេញបានតម្លៃត្រឹមតែ9000រៀលឬក្រោមនេះប្រសិនបើជាកសិដ្ឋានក្រុមហ៊ុនអាចលក់ចេញពី9000រៀលឬ9500រៀលក្នុង1គីឡូក្រាមនៅនឹងគាត់ថាវាទៅស្មារតីដើមហ្នឹងបែរថាអ្នកចិញ្ចឹមសត្វថ្ងៃនេះវាចិញ្ចឹមនឹងវាសឹងស្មារតីស្មារតីដើមអត់ចំណេញក៏ប៉ុន្តែព្រួយបារម្ភខ្លាចលោកវាធ្លាក់ថ្លៃទៀតចឹងបានធ្វើបង្ខំឲ្យគឺខាងសមាគមនឹងធ្វើការចោះតាមខេត្តនឹងដើម្បីរៀបដាក់ដំណាក់ស្នាមជូនតាមខេត្តតាមព្រំដែននឹងទាំងអស់ដើម្បីឲ្យជួយទប់ស្កាត់ខ្លាចលោកមានការនាំចូលអីចឹងមកច្រើនទៅធ្វើឲ្យប៉ះពាល់ដល់វិស័យគាត់ណាបាទឥឡូវនឹងអត់ទាន់ទេបើសិនជាយើងទប់ស្កាត់នឹងមិនបានគឺវាអាចឈានទៅការបោះបង់នឹងឯងបាទស្រាប់ថ្ងៃនេះខ្ញុំមានការសំណូមពរការទប់ស្កាត់នឹងហើយដែលធ្វើកុំឲ្យកសិករយើងគាត់ចិញ្ចឹមបានហើយគាត់ដួលលំតែតើបើគាត់ដួលលំយើងមានបញ្ហាអីទេដល់ហើយកូវីដយើងត្រូវខ្វះណាដល់យើងខ្វះចឹងទៅធ្វើឲ្យប៉ះពាល់ដល់វិស័យចិញ្ចឹមសត្វនេះទី1ទី2ប៉ះពាល់ដល់អ្នកហូបធម្មតាតើកូវីដហើយអ្នករែងនេះក៏តែបានតម្លៃដូចគ្នាណាគេក៏ថ្លៃយើងក៏ថ្លៃហើយអត់អីហូបអាហ្នឹងបានថាជាបញ្ហាហ្នឹងបានខំប្រឹងឯទុកឲ្យបោខាងស្ថាប័នពាក់ព័ន្ធតាមព្រំដែនទុកស្កាត់ស្ថានតបានបាទពីពន់បញ្ហានេះដែរឯកឧត្តមតាន់ផានារ៉ាអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថានៅកម្ពុជាមុនវិបត្តិ COVID-19 តម្រូវការទទួលទានមានចន្លោះពី 8,000 ទៅ 9,000 ក្បាលក្នុងមួយថ្ងៃក៏ប៉ុន្តែក្នុងវិបត្តិ COVID-19 តម្រូវការបានធ្លាក់ចុះខ្លាំងចន្លោះពី 5,000 ទៅ 6,000 ក្បាលដែលតម្រូវឲ្យមានការនាំចូលជ្រូកពីបរទេសប្រហែល 3,000 ឬតិចជាង 2,000 ក្បាលលោកបានបញ្ជាក់ថាប៉ុន្តែក្នុងវិបត្តិ COVID-19 ការនាំចូលមានការធ្លាក់ចុះជាគំហុកដែលនាំឲ្យការនាំចូលឥឡូវនេះគឺមានប្រមាណតែ200ទៅ300ក្បាលហើយពេលខ្លះឡើងដល់600ក្បាលតែប៉ុណ្ណោះប៉ុន្តែនៅក្នុងវិបត្តិ COVID នេះតម្រូវការបានធ្លាក់ចុះខ្លាំងហើយនិយាយជារួមការផ្គត់ផ្គង់របស់យើងអាចផ្គត់ផ្គង់បានចន្លោះពី 5,000 ទៅ 6,000 ក្បាលដែលតម្រូវឲ្យមានការនាំចូលប្រហែលនឹង3,000ជាងជាងការទៅជាង3,000ក្នុងវិបត្តិ COVID នេះការនាំចូលបានធ្លាក់ចុះជាគំហុកដែលពីមុនមានការនាំចូល3,000ជាងក្រោម3,000ឥឡូវនេះពេលខ្លះការនាំចូលបានធ្លាក់មកនៅ2ទៅ300ក្បាលពេលខ្លះហើយពេលខ្លះឡើងដល់600ប៉ុន្តែភាគច្រើនមួយរយៈចុងក្រោយគឺ200ទៅ300ក្បាលតែប៉ុណ្ណោះចំពោះកសិដ្ឋាននៅពេលបច្ចុប្បន្នយើងមាន535កន្លែងចំពោះជ្រូកហើយនិយាយជារួមការចិញ្ចឹមជ្រូកគឺលក្ខណៈគ្រួសារបន្តថយចុះអ្វីគាត់មិនអាចចិញ្ចឹមទៅរួចទេហើយមានតែបែបពាណិជ្ជកម្មដែលបិទទ្រុងបិទជើងអរវត្តជីវសុវត្ថិភាពល្អបានអាចទៅរួចការពារនឹងជំងឺជ្រូកប៉ែអាហ្វ្រិកបានអាចរំបានទទួលស្គាល់ថាការចិញ្ចឹមជ្រូកលក្ខណៈគ្រួសាររបស់កម្ពុជាបានបន្តថយចុះខណៈដែលប្រមាណជាង 70% គឺជាការចិញ្ចឹមលក្ខណៈពាណិជ្ជកម្មបច្ចុប្បន្នកសិដ្ឋានចិញ្ចឹមជ្រូកទូទាំងកម្ពុជាមានចំនួន535កន្លែង